សួស្តីពុកម៉ែបងប្អូនអំពុំមិញទាំងអស់គ្នាស្វាគមន៍មកកាន់ជាមួយការផ្ដល់លំរយឆ្នោតវៀតណាមនៅថ្ងៃទី10ថ្ងៃទី22ខែ12ឆ្នាំ2025បងប្អូនយើងទៅចូលទស្សនាកុំភ្លេច like ហើយនិង subscribe គ្នាមានម្នាក់មួយបងប្អូនយើងតោះពីម្សិលមិញយើងចូលបាន13លេខមកគ្រាប់ជាមួយនឹង302បាទយើងឲ្យ203កុនណាបងប្អូនអំពុំមិញបាទហេងហេងមែនតើបងប្អូនយើងបាទតោះកុំឲ្យខាត់ពេលយូរទៅផ្ទៀងផ្ទាត់ជាមួយមានទាំងអស់គ្នាបងប្អូនអំពុំមិញបាទតើបងប្អូនយើងពេលថ្ងៃយើងអុកខ្ទង់20និងខ្ទង់30យើងអត់ចូលទេបងប្អូនអំពុំមិញឲ្យ23 37 03 74មក78យើងឲ្យ347បងប្អូនអំពុំមិញបាទហើយ203 403បងប្អូនអំពុំមិញបាទពេលថ្ងៃយើងបានចូលទេបងប្អូនអំពុំមិញបាទយើងចូលបានពេលយប់យើងឲ្យអុកខ្ទង់20ខ្ទង់30យើងចូលជាមួយអុកខ្ទង់30បាទយើងឲ្យ37មក36បងប្អូនទៅចេះចាក់រងឡើងរងចោះចូលឡើងបងប្អូនណាហើយយើងឲ្យអឺ203 3 403បងប្អូនអស់មិញបាទវាមក2វាមក302បងប្អូនតែគុណចូលបងប្អូនយើងបានចូល13លេខមកគ្រាប់ដែរយប់ឡើងបងប្អូនអស់មិញបាទមិនខាតទេបងប្អូនយើងបាទបាន13លេខមកគ្រាប់ដែរបងប្អូនយើងទាំងអស់គ្នាតោះយើងទៅយកតម្រុយថ្ងៃទី22ជាមួយនឹង admin ទាំងអស់គ្នាបងប្អូនអស់មិញបងប្អូនយើងចូលទស្សនាមានសូមចិត្តបងប្អូនយើងជួយចុចមេដៃ Subscribe Channel មានម្នាក់មួយដើម្បីទទួលបាននៅជាមួយនឹងការផ្ដល់លំរយជារៀងរាល់ថ្ងៃជូនពុកម៉ែបងប្អូនអស់មិញយើងយកទៅលេងទាំងអស់គ្នាណាបងប្អូនអំពុមិញសម្រាប់បងប្អូនអំពុមិញបាទខ្ញុំបងប្អូនអំពុមិញលេងជាមួយនឹងអខ្ទង់0និងបងប្អូនអំពុមិញបាទអខ្ទង់0និងខ្ទង់40បាទបងប្អូនយើងស្រឡាញ់អាចយកទៅលេងបានណាបាទ A B C D នៅថ្ងៃទី22បងប្អូនអំពុមិញបាទហីថ្ងៃទី22លេខ222សាហាវតែម្ដងហើយបើស្រាប់ពីលេខមានណាបងប្អូនអំពុមិញលេង05 05 46 05 46 32 87បងប្អូនពេញចិត្ត100វ៉ាត់មានបងប្អូនអាចយកទៅលេងបានណាបងប្អូនអំពុមិញបាទអឺសម្រាប់3លេខយើងឲ្យបងប្អូនអំពុមិញលេងជាមួយនឹង0 52គុណមកបងប្អូនអំពុមិញ467ហើយនឹង327នេះគឺជាតម្រុយនៅថ្ងៃទី22បងប្អូនដែលពេញចិត្តតម្រុយរបស់ admin ពុកម៉ែបងប្អូនយើងអាចយកទៅលេងបានបងប្អូនអំអាចយកទៅចាក់អាបងប្អូនអំបាទនៅថ្ងៃទី22ខែ11 2025បងប្អូនយើងណាបងប្អូនអំមិញជូនបងប្អូនយើងហេងហេងទាំងអស់គ្នាកុំភ្លេចជួយចុចមេដៃនិងបើកសញ្ញាកណ្ដឹង channel មានម្នាក់មួយបងប្អូនណា subscribe channel មានម្នាក់មួយអក្សរខ្មែរកណ្ដាលជាវណាបងប្អូនជួយចុចម្នាក់មួយទៅដើម្បីជាកម្លាំងចិត្តធ្វើតម្រុយទៅជូនពុកម៉ែបងប្អូនអំមិញយើងយកទៅលេងបន្តទៀតបងប្អូនអំមិញបាទតែជូនពរហេងហេងទាំងអស់គ្នាណាបងប្អូនអំពុមិញបាទជូនពរឲ្យត្រូវត្រូវបងប្អូនអំពុមិញនៅថ្ងៃទី22ជូនពរពុកម៉ែបងប្អូនអំពុមិញសុខភាពល្អសំណាងល្អសុវត្ថិភាពល្អជូនពរត្រូវត្រូវបាទអរគុណច្រើននិងជម្រាបលា។